បាទលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់នៃស្ថានទូតចិនប្រចាំប្រទេសកម្ពុជាបានប្រកាសថាខ្លួននឹងបំពេញទស្សនកិច្ចសិក្សានិងស្វែងយល់ពីបរិបទនៃប្រទេសកម្ពុជាឲ្យគ្រប់ទាំង25រាជធានីខេត្តក្រុងចាប់ពីពេលនេះតទៅតាមរយៈសាររបស់ខ្លួនដែលបង្ហោះនៅលើបណ្ដាញសង្គម Twitter និង Facebook អគ្គរដ្ឋទូតចិនប្រចាំកម្ពុជាលោកវ៉ាងវៀនបៀនកាលពីថ្ងៃទី30សីហាបានបញ្ជាក់ថាខេត្តសៀមរាបគឺជាគោលដៅទី3បន្ទាប់ពីខេត្តកោះកុងក្នុងដំណើរបំពេញទស្សនកិច្ចរបស់លោកបើទោះជាលោកវ៉ាងវៀនបៀនមិនបានរៀបរាប់ឲ្យបានលម្អិតនៅក្នុងសំណើរបស់ខ្លួនតាក់ទងដំណើរទស្សនកិច្ចយ៉ាងនេះក្តីក៏ប៉ុន្តែតាមរយៈជំនួបដាច់ដោយឡែកមួយនៅថ្ងៃនេះជាមួយលោកហងជួនអរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបាននិយាយថាកម្ពុជានិងចិននឹងពង្រីកទស្សនៈឲ្យបានស៊ីជម្រៅទៅលើកិច្ចសហប្រតិបត្តិការទាំងផ្នែកអប់រំវប្បធម៌និងប្រពៃណីការនេះអាចទុកថាជាលើកទី1ហើយដែលមន្ត្រីទូតចិនបានប្រកាសជំហរក្នុងដំណើរទស្សនកិច្ចសិក្សារបស់ខ្លួននៅកម្ពុជាដោយគ្មានឲ្យចន្លោះខេត្តក្រុងបែបនេះចាប់តាំងពីភាគីទាំងពីរចងសម្ព័ន្ធការទូតជាមួយគ្នាមក